បាទសួស្តីបងប្អូនទាំងគ្នាពេលល្ងាចបាទមក4ជាងហើយបាទនៅតំបន់ស្រុកភ្នំកវាញបាទគឺថ្ងៃនេះខ្ញុំមិនបានតន់ទៅភ្នំពេញទេបាទធ្វើការងារតែនៅលេងផ្ទះសិនមួយឆ្នាំមកម្ដងចឹងមកមើលគាត់បាយបងគាត់បាយជីទ្របតលងមីដាំគឺលោករងស្អែកចឹងមកមើលគាត់បាយចឹងគាត់ថតមានទូរស័ព្ទដែរថតគាត់ចឹងណាបងប្អូនគាត់បាយជីបើយើងអត់ចេះបាយគឺអត់ទេបងប្អូនហ្នឹងគាត់គាត់ធ្លាប់បានគាត់ដឹងបាទបាទយកសពទៅលើរងចឹងទៅដើម្បីបញ្ចូលហ្នឹងបាទកាលមុនខ្ញុំស្មានថាយើងលើកហើយបាទជីតាមរងក៏ប្រត់អត់ទេបងប្អូនគេត្រូវបាទហើយដើម្បីលើរងទៅដើម្បីវាមូដីចូលតាមរងវាតិចដល់ដើមដំឡូងបាទវាតិចបងប្អូនបាទជីនោះតោះនោះគឺក្មួយខ្ញុំកំពុងជិះកង់មកបាទគេកំពុងពួកគេកំពុងជិះកង់មកចំណាគឺដាំណាក់ដុតលបងនោះឆេះអស់លីងអើយហើយតើក៏ដុតអត់មើលលបងមកឆេះអស់លីងបងប្អូនហើយឥឡូវគាត់វាយទៀតហើយវាយបាល់លបងទៀតហើយក៏មុនក៏មុនបងប្អូនជាអត់តន់ឈូសផ្លូវគូយន្តតនោះយើងបោនេះឡើយទៅតាមនេះនេះបោតាមនេះឥឡូវយើងកុំឲ្យកាត់ដីគេញីញ៉ៃតាមចំការគេយើងសុកចិត្តជួលអត្រាតឈូសពីខាងនោះដើម្បីធ្វើផ្លូវបងប្អូនបាទតែផ្លូវអញ្ចឹងណាបងប្អូនអត់ខ្ញុំមកកល់ពីនៅព្រៃថាតូចតើក៏នៅក្នុងត្បែងឲ្យព្រៃជុកអញ្ចឹងណាពេលយើងឈូសបុកអត្រាជួលអត្រាឈូសវាលអស់ធ្វើជាចំការដាំទលំវាដឹងថាអូធំអកពតដីនៅខាននេះនឹងគឺជាប់ដីបងប្អូនឪពុករបស់ខ្ញុំអញ្ចឹងក៏ចែកបងប្អូនគាត់បើសិនអត់នឹងខ្ញុំដល់នោះដល់ព្រៃព្រៃនោះណាតែចែកគ្នាគាត់អញ្ចឹងទៅបានម្នាក់បកកដាអញ្ចឹងណាបងប្អូនបាទតាមនៅប្រកដាលតែថ្ងៃនេះឈរមើលគាត់បាជីមកបងប្អូនបាទគាត់បាជីបងប្អូនបាទដើរលេងផងកណប់ផ្ទះគឺវាអប់សក់ចឹងមើលគាត់បាជីមកអើមកក្មួយក្មួយគេមកលេងដែរណាបាទមកគាត់គេណាមកបាទក្មួយក្មួយគេមកលេងហ្នឹងមកគាត់បាជីបងប្អូនបាទបាជីភ្នំអញ្ចឹងណាបាទតែយើងអត់ជឿអត់ចេះបាជហ្នឹងចូលច្រឡូកច្រឡំហ្មងបើតែគាត់ក៏ធ្លាប់បាជអញ្ចឹងយើងមកមើលគាត់បាជីបាទបាទបងប្អូនភ្លៀងអត់មានមកមកមេទេបងប្អូនអើយគឺរាំងរាំងឈួតក្តៅតែមិនតែនហ្មងបងប្អូនបាទឈួតចត្រាឈួតបាទមិនអត់តិចទេណាបងប្អូនបាទឈួតអស់លុយច្រើនណាបាទអូខេបាទជួលឫឆានណាបងប្អូនណាបាទគាត់ក៏ទៅយកនេះមកទៀតដែរបងប្អូនក៏ទៅយកជីមកទៀតដែរបាទបងប្អូនឃើញភ្នំស្អាតទេបងប្អូនភ្នំសត្វភ្នំជុំវិញមកតំបន់នេះអើសត្វភ្នំជុំវិញបាទបាត់ថតពីតលងបងប្អូនតលងមកបងឃើញធំជិះបានវាដល់នេះទៀតបាទជីបងប្អូនជីដាក់ជីទៀតបាទជីមកក្រងឥឡូវបងប្អូនអើយបងប្អូនអាចធ្វើសុកស្រែចំការប្រឡែប្រការដឹងឯងបានជីឥឡូវឡើងថ្លៃណាស់ក៏មុនតែ10អីទេមិន10ឥឡូវ5 10 6 10តែឥឡូវហើយបងប្អូនដល់មើលហើយបងប្អូនបាទថ្លៃណាស់បងប្អូនអើយបាទអាចតែឃើញភ្នំស្អាតចំការឯងឃើញខ្ញុំអត់ទេមានទូរស័ព្ទដល់ចាប់ថតហ្មងណាថតទឹកមើលហ្មងបងប្អូនឃើញតំបន់ភ្នំស្អាតអីចឹងណាបងប្អូនបាទបងប្អូនឃើញនេះបាទ
ខ្ញុំមួយឆ្នាំញ៉ាំមកម្ដងដល់ពេលអញ្ចឹងមកដល់ផ្លែចាស់ឈូសវាលអស់ចំការយើងធ្លាប់តាប្រៃចំការដែលមានបន្លាមានដើមឈ្នួលដងខ្លងត្បែងផ្ចឹកចក្រមអីចឹងណាបាទនៅខាងនោះក៏ចំការគេខាងនេះក៏ចំការយើងអញ្ចឹងណាបងប្អូនបាទអាហ្នឹងដីពីចដូនចតាទេបងប្អូនដែលយើងទុកចោលយូរដោយសារចំនួនប៉ុលពតអញ្ចឹងណាពុកខ្ញុំក៏រត់ភៀសខ្លួនទៅអីទាំងយើងទាំងគេអញ្ចឹងប៉ុលពតចម្លៀសឬក៏ទាហានវៀតណាមចម្លៀសអីចឹងណាបានស្រុកស្រានត្រានបានគេដែលខ្លះគេមិនរត់មកនៅដីចដូនចតាគេវិញអញ្ចឹងណាបងប្អូនដីស្រែចំការជានៅតំបន់នេះក៏មុនសត្វប្រៃទេបងប្អូនឥឡូវមានមនុស្សរស់នៅច្រើនមានវត្តអារាមមានអីអញ្ចឹងណាបាទខ្ញុំទឹកកើតដែរមិនសូវដឹងដែរអពុកខ្ញុំឯងបាននៅផ្ទះគាត់ទុកផ្ទះគាត់ម្ដាយពុកគាត់នៅតែនេះតាមប្រជានពលពតបាវិទ្យាហានវៀតណាមនៅបងកម្មដីនេះអពុកថាអពុកខ្ញុំថាសត្វដើមដូងហើយនិយាយតាខ្ញុំក៏ដាំប្រជានោះណាជំនន់មុនពលពតនឹងដើមដូងរុះថាអូក៏គេណាខាពុកនោះគេមិនសុំធ្វើនំធ្វើអីធម្មតានឹងបងប្អូននំថ្នោតនំអីយើងចេះលក់ចេះអីទីគាត់នោះចេះលក់ទៅសុំគ្នាឲ្យដូងរុះពេញដីតាពេលទៅហានវៀតណាមចូលមកកាប់ឆ្លោះតិចលោកខ្ញុំលឺឪពុកខ្ញុំតាទីហានវៀតណាមកັບដើមដូងរបស់គាត់ឆ្លងថ្ងៃ2 3ដើមថ្ងៃ2ដើមអនឡីងបាទយើងមិនដឹងថាមិនចំនួននោះយើងកើតមិនតន់ដែរតាខ្ញុំតាបងថ្លៃខ្ញុំស្រួលម្នាក់ម្នាក់នៅកំពង់អាចត្រមកំពង់អាចគោអាចជ្រូកមិនដឹងតន់កើតដែរបាទចំនួនឪពុកខ្ញុំនោះស្ទើស្ទើដែរនោះបាទបងប្អូនឃើញទេបាទថ្ងៃក្តៅណាបងប្អូនអានេះរឿងល្ងាចអត់សូវក្តៅមុនក្តៅចំរកក្តៅហ៎ដៅទៅតែមែនតែនមកបងប្អូនដៅបាទតាមនេះសត្វប្រៃនេះតាមនឹងក៏មុននឹងក៏ពី10 20ឆ្នាំមុននេះខ្ញុំមកក៏នៅរឿងត្រឹសដែរនឹងខ្ញុំមកដល់លោកគេធ្វើស្រែធ្វើអីអស់ហើយគេធ្វើតែគេដំណើរឪពុកម្ដាយជីដូនជីតាគេវិញអស់ហើយបាទនេះបងប្អូនឃើញទេបាទគាត់កំពុងបាជីបងប្អូនកណ្ដាចំហាយក្តៅចេញពីដីនឹងចោលស្លោកមុខហ្នឹងបងប្អូនណាឆ្នាំ2024នឹងស្អីនេះឆ្នាំអីក្តៅអហួហេតុអក្រក់អក្រេមដែរអានៅក្នុងផ្ទះនឹងភីភីដូចដុំភ្លើងយកមកដាក់ចិត្តមុខយ៉ាងលខ្លោចហ្នឹងខ្លោចហ្នឹងតលកមកហ្នឹងបាទចាប់នោះយ៉ាប់ដល់ហើយបងប្អូនមានសេចទៀតអន្តិនស្រោងអន្តិនដាំបងមានសេចមកទៀតអូដល់ត្រឹមនេះបងប្អូនយើងបាយដល់ត្រឹមហ្នឹងហើយបាទបាយជីដល់ត្រឹមនេះបើយើងអត់ចំណាំទឹកអាចច្រឡំបាទអាចច្រឡំអញ្ចឹងណាបងប្អូនច្រឡំដីនៅឆើណាបងប្អូននៅទីនោះទៀតអូតែយ៉ាងណាយ៉ាងណីដល់យើងព្រោះស្រោដែរហ្នឹងណាបងប្អូនអានេះដូចយើងព្រោះស្រោដែរហ្នឹងណាបាទកាត់ព្រោះនេះអីចាប់ស្មើនៅថ្ងៃល្ងាចហើយថ្ងៃហើយមិនកុំមិនកុំមិនសតំខ្លាទៅព្រះអូក្តៅណាបាទហេតុតែចង់ដើរលេងចំការអញ្ចឹងចេះដើរក្តៅកមរទេបាទបងប្អូនឃើញនេះស្រឡាញ់ព្រៃព្រៃភ្នំស្អាតបងប្អូនណាខ្លះខ្ញុំថតទៅមិត្តភក្តិខ្លះថាអូនៅតំបន់ណាព្រៃភ្នំស្អាតមកនេះតែពេលនៅភ្នំកវ៉ាងបងប្អូនស្រុកភ្នំកវ៉ាងខេត្តពោធិ៍សាត់ណាខេត្តពោធិ៍សាត់យើងតាញ៉ាំឃើញទៅឃើញព្រៃភ្នំទៅចាប់ទូរស័ព្ទដៃថតហ្មងបងប្អូនស្រឡាញ់យើងកាប់មុនខ្ញុំដើរតែចាប់ត្រីតាមមើលតាកាលតាមការនេះត្រីវាចេញពីទឹកពីអូពីអីចឹងវាមានបន្លាយដីទឹកដល់ទឥវាលិចតែទឹកបានតែទឹកចេញឥឡូវយើងឈូសឆាយចឹងទៅវាបាត់អស់អង្កែបឯតាមនេះព្រៃតាមនេះអង្កែបប្រឈនណាសាយឯនោះបាទអត់ចេះខ្វះទេបន្តឡោះហើយឥឡូវគឺឥឡូវបងប្អូនមិញឃើញដើមឃើញដានជើងដានជើងឆ្លុះមិញទៅបញ្ចូលថ្ងៃណាចាប់ការនេះអង្ហើយមុនយើងទៅបេះស្លឹកប្រិចស្លឹកជ្រេះនោះឆ្លុះរត់លួននោះតាមផ្ទាំងថ្មប៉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 ទៅខ្ញុំថាបើមានស្កែដេញក៏មិនតាន់បើថាសัตว์ខ្លានឹងអាចដេញធាត់សัตว์ខ្លាល្មមៗដេញតាន់ទៀតវារត់ឡើងតាមផ្ទាំងថ្មផឹកផឹកផឹកមើលចង់តាន
ឃើញដើមថ្នោតឃ្លានទឹកថ្នោតផ្អែមមកបងប្អូនខាងនេះចាំប៉ុណ្ណឹងបងប្អូនច្រកសម្រាប់បន្តិចផឹកទឹកសតទៅសិនក្តៅបាទ